នេះជាទឹកដីកន្លែងផ្ទះនាងសុជាតាដែលនាងសុជាតាបានស្លាប់ទៅគេក៏បានសាងសង់ជាស្ទូបមួយដើម្បីបញ្ជាក់ថាកន្លែងហ្នឹងគឺជាកន្លែងដែលនាងសុជាតាធ្លាប់រស់នៅកាលពីសម័យព្រះពុទ្ធនាងសុជាតាគឺជាស្ត្រីដែលគោរពសាសនាព្រះពុទ្ធខ្លាំងមែនទែនដែលកាលពីសម័យហ្នឹងភូមិគ្រឹះផ្ទះនាងសុជាតាពិតជាធំខ្លាំងណាស់នាងសុជាតាគឺជាទាយិកាម្នាក់ដែលកើតនៅក្នុងត្រកូលអ្នកធូធាក៏ប៉ុន្តែប្រទេសឥណ្ឌាកាលពីសម័យហ្នឹងគេប្រកាន់ភ្ជាប់ថាបើស្ត្រីដែលការប្តីហើយអត់មានកូនគឺជាស្ត្រីដែលចង្រៃក្រោយមកនាងសុជាតាខិតខំធ្វើបុណ្យជាច្រើនកន្លែងមែនតើគាត់បានទៅបន់ដើមពោធិ៍នេះដើមពោធិ៍នោះហើយក្រោយមកទៀតនាងសុជាតាក៏បានមកជួបជាមួយព្រះពុទ្ធយាមរៀនសូត្ររៀនធម៌និយាយជាមួយព្រះពុទ្ធធ្វើនេះធ្វើនោះនិយាយទៅនាងសុជាតាធ្វើបុណ្យច្រើនមែនតើដើម្បីព្រះពុទ្ធសាសនាក្រោយមកព្រះពុទ្ធក៏មានព្រះបន្ទូលថាគាត់អត់មានអីជួយនាងបានទេក្នុងការជួយឲ្យនាងមានកូនគាត់មានតែដំបូងមានឲ្យនាងចេះធ្វើតែអំពើល្អក្រោយមកនាងសុជាតាក៏បានធ្វើតាមព្រះពុទ្ធហើយក៏ឆ្លងកាត់មួយដំណាក់កាលក្រោយមករយៈពេលមួយនាងសុជាតាក៏មានកូននៅក្នុងនេះសាច់រឿងគេបាននិយាយបែបហ្នឹងហើយកាលពីមុនផ្ទះនាងសុជាតាមិនមែនបែបនេះទេនេះគ្រាន់តែជាស្ទូបមួយដែលគេធ្វើឡើងសម្រាប់បង្ហាញថាទីនេះគឺជាទឹកដីកំណើតផ្ទះនាងសុជាតាកាលពីសម័យព្រះពុទ្ធហើយចំណុចពិសេសនៃគ្រឹះរបស់នាងសុជាតាគឺមានដើមពោធិ៍នៅចំកណ្ដាលស្ទូបរបស់នាងសុជាតាតែម្ដងហើយក្រោយមកគេក៏បានធ្វើគ្រឹះបិទជុំវិញដើមពោធិ៍នឹងតែម្ដងហើយគេបានធ្វើបិទនឹងមានរយៈកាលប្រហែលជា110ឆ្នាំនេះខ្ញុំគ្រាន់តែដឹងរឿងរ៉ាវត្រួសៗបើមានកន្លែងខុសឆ្គងសូមមេត្តាអភ័យទោសដល់យើងខ្ញុំផងសូមអរគុណ